បន្ទាប់ពីចប់ដំណើរការកិច្ចប្រជុំប្រចាំសប្តាហ៍រួចមកក៏មានរៀបចំពិធីប្រកាសចូលកាន់តំណែងឯកឧត្តមជ្រីមឆេងលីមជាប្រធាននាយកដ្ឋានរដ្ឋបាលទូទៅនៃអគ្គនាយករដ្ឋបាលនិងហិរញ្ញវត្ថុបន្ថែមមុខងារបច្ចុប្បន្នជំនួសលោកអ៊ុនសម័យដែលត្រូវបានចូលនិវន្តឯកឧត្តមលីវ៉ាន់ហុងប្រតិភូរាជរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកអគ្គនាយករដ្ឋបាលនិងហិរញ្ញវត្ថុនៃក្រសួងព័ត៌មានអញ្ជើញប្រគល់នៅអនុក្រឹត្យរបស់រាជរដ្ឋាភិបាលស្ដីពីការតែងតាំងមន្ត្រីរាជការជូនឯកឧត្តមជ្រីមឆេងលីមជាប្រធាននាយកដ្ឋានរដ្ឋបាលទូទៅនៃអគ្គនាយកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុបន្ថែមលើមុខងារបច្ចុប្បន្ននៅក្នុងឱកាសនោះឯកឧត្តមជ្រីមឆេងលីមបានសម្ដែងនៅការថ្លែងអំណរគុណថ្នាក់ដឹកនាំដែលបានផ្ដល់ទំនុកចិត្តនិងការតែងតាំងផ្ដល់ភារកិច្ចបន្ថែមដល់រូបខ្ញុំបាននិងបានបដិញ្ញាចិត្តខិតខំប្រឹងប្រែងបម្រើការងារឲ្យអស់ពីកម្លាំងកាយចិត្តនិងរងចាំទទួលយករាល់ការណែនាំព្រមទាំងដំបូន្មានដើម្បីអភិវឌ្ឍសមត្ថភាពបម្រើស្ថាប័នឲ្យកាន់តែប្រសើរដោយឡែកនៅព្រឹកថ្ងៃដដែលនេះឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានទទួលអ្នកស្រីលីមេងហយម្ចាស់ចំការទុរេនយូកូលេហ្វាមខេត្តរតនគិរីលោកលុកពិសិដ្ឋម្ចាស់សិប្បកម្មគុយទាវអនាម័យស៊ីមហួរនិងអ្នកចិញ្ចឹមបង្គាទឹកសាបខេត្តត្បូងឃ្មុំនៅក្នុងឱកាសនោះឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានសម្ដែងនូវការអរគុណចំពោះម្ចាស់ចំការទុរេនយូកូលេហ្វាមខេត្តរតនគិរីលោកម្ចាស់សិប្បកម្មគុយទាវអនាម័យស៊ីមហួរនិងអ្នកចិញ្ចឹមបង្គាទឹកសាបខេត្តត្បូងឃ្មុំដែលបានយកនៅទុរេនសរសៃគុយទាវនិងបង្គាមកជូននិងជំរុញលើកទឹកចិត្តឲ្យបន្តធ្វើការដាំដុះទុរេនឲ្យទទួលបានទិន្នផលខ្ពស់ហើយការផលិតសរសៃគុយទាវកាន់តែមានអភិជនគាំទ្រច្រើនរួមនឹងការចិញ្ចឹមបង្គាទឹកសាបបានផលកាន់តែច្រើនដើម្បីក្នុងទីផ្សារ